ង់វល់ខំស្មកមកកាន់ channel share ខ្មែរជួយជំរុញមកសៀមមកគេបាត់បាទយ៉ាងដោយសារតែ level ច្រើនយើងជាប់អាហ្វែហើយឥឡូវនេះមកបន្ទប់ break រត់ខាងរត់ពីសង្គ្រាមគេវាមនុស្សមានអាយដល់ស្ដេចស្ដេចមួយស្ដេចស្ដេចអាននេះអឺស្ដេចមួយស្ដេចអាយបាយទៅមិនទៅអូខេអមមានបាត់និយាយថ្ងៃនេះគ្រាន់តែចង់និយាយថាយើងចង់និយាយថាបបអានមិត្តភក្តិយើងប្រដាប់ប្រយាយគេខ្លះគេល្អនៅមុខហើយយើងមិនថាចង់តាមបានគេណាគឺពិតកាត់ឡើងវាគួរឲ្យខ្លាចមែនតើបាត់តែល្អជាមួយគ្នាសុខស្រួលជាមួយគ្នាដល់លេងជាមួយគ្នាតែបែរជាលឹកបាត់គ្នាដោយបញ្ហាមួយតូចតែខ្ញុំមិនអាចចោលគាត់បានគាត់ខ្លួនខ្ញុំហ្នឹងហើយយើងវាថាយើងមិនថាចោលទេតែយើងចង់លេះសេចោលដែរដើម្បីកុំឲ្យនៅតទៀតតែនៅតទៀតបើមកបើទឹកបាត់បាត់ទាំងខ្លួនពួកយើងហើយបាត់ទាំងខ្លួនអ្នកណាអឺនៅជាមួយខ្លួនយើងទៀតហើយវាអាចមានបញ្ហាច្រើនឈឺនេះអាយដល់អាយដល់អញ្ចឹងមកដែរណាយវាមានរឿងតិចតួចអ្នកអរគេគាត់ឆ្ងល់ហើយមែនថាថាអញ្ចឹងស្អីគេអត់ចូលមិនក៏អញ្ចឹងលាក់បាំងលាក់បាំងនិយាយតាមបញ្ហាមិត្តភក្តិរកតាមនេះតិចតួចតិចតួចនឹងដែរតែអីសាំមែនអានេះបាយនិយាយតែមិនហៅបាយតែយើងចង់សុបាយបន្តែវាចុះមិញឯងដឹកឃើញនិយាយច្រើនហើយឥឡូវយកចង់ចាញ់នរសាឃើញទស្សនវិកជនយើងមើលច្រើនពេកតែឥឡូវខ្ញុំដឹងថាខ្ញុំនិយាយអីទេបងពេកខ្លះយើងវាតម្លៃមនុស្សខុសដែរយើងចាក់ទៅនឹងការវាតម្លៃមនុស្សណាយើងឃើញខ្លួនឯងហ្នឹងទេវតាមែនមែនមែនទេវតាយើងពេលយើងវាតម្លៃគឺឃើញគេសន្និសាមួយគ្នាគេថាគេនឹងជាតាក់ទងគ្នាតែប៉ិតទៅមែនទេវាណាក៏វាអាចនឹងខុសវាអាចនឹងខ្លួនវាមិនត្រូវការទូកគេរាប់អានគ្នាដោយសារតែគេរាប់អាននេះជាមិត្តភក្តិស្រឡាញ់គ្នាចង់មានភាពសន្និសាជាមិត្តល្អអញ្ចឹងទៅពេលខ្លះយើងលួចលួចគ្នាចាយណាល្អវាយវាយគ្នាទៅដាក់វិញគ្នាស៊ីអញ្ចឹងណាស៊ីគឺកើតទៅបាទតែយើងតបគ្នាក៏តបគ្នាដោយគេហៅថាសិលធម៌នៃក្រមតម្លៃរបស់មនុស្សដែរហើយបើរាប់អានគ្នាស្រឡាញ់គ្នាគ្រាន់តែទុកហួងហែងមិនអនាក្បែរមិនអនាប៉ះបំបីទេយល់ទេយើងគេបែរខ្ញុំចង់និយាយហ៎និយាយទៅខ្ញុំនិយាយនេះខ្ញុំកាន់តែតែខ្ញុំនៅសរុបសេចក្តីវិញខ្ញុំដឹងថាខ្ញុំនិយាយអីទៅអត់អត់ទេបើយើងអាសាចង់ឲ្យគេលួងជោចាំហើយចោះអត់ទៅទៅមកតែបើសិនជាយើងអាឡៃតែជួងហ្នឹងអាឡៃជួងហ្នឹងច្រើនថាណាមានកម្លាំងលួងហត់ទៅណាមិនមែនធំអីជឿយើងក៏ហត់ហើយគេក៏ហត់ចុងក្រោយសល់អីសោះអាចកែម្ដងដែរមកទៀតអស់មកទៀតវាបបាក់ដែរហើយវីឡូមីនេះមិនតាក់ទងអីជាមួយនឹងម្លប់ជាមួយនឹងអីគេកំសាន្តអារម្មណ៍អីទេតែតើតើនឹងបញ្ហាផ្លូវចិត្តអារម្មណ៍ផ្លូវចិត្ត feeling
feeling kind of feeling sad but I know this depression này this depression បច្ចុប្បន្នងអ្នកខ្លះខូចចិត្តណាទីណាគេចង់កលត់ទឹក no លោកបាយកាបើស្គិនជួយបាក់គេដាក់ស្បាយតែលោកបាក់លុយមែនយើងគួរតែគួរតែណែអាដៃណែដើម្បីគឺថាគឺថាដើម្បីចេះថ្មីស្អាតហើយហានីញុំហានីក្នុងប្រមាត់ស្វីតាអើយស្វីតាអេមកនេះគាត់ឃើញណែហ្នឹងហើយខ្ញុំបាត់ថាខ្ញុំនិយាយអីដែរបាទយ៉ាងនេះខ្ញុំនិយាយហ្នឹងក៏ខ្ញុំចង់និយាយវាអីអីខ្ញុំចង់និយាយអីទៅហើយខ្ញុំពងខ្ញុំប្រងធ្វើអីវីដេអូមួយហ្នឹងធ្វើចង់ស៊ីទឹកគ្រឿងស្ដៅហ៎ខ្ញុំអញ្ចឹងហ្នឹងអូតែកសាឆ្ងាញ់ណាស់ជួបបងណាអាបកាថាទៅជ្រើជីបសេះអាបកាអញ្ចឹងនេះតែគឺស្ដៅអត់មិនខោជាឆ្ងាយពីជំងឺ dispersion ទៅយើងញ៉ាំស្មៅទៅអូខេចង់ទៅកន្លែងចែជាលក្ខណៈធម្មតាប៉ុន្តែចង់ទៅកន្លែងនោះស្ងាត់ហើយលក្ខណៈមានខ្ចោមានអីអញ្ចឹងណាមិនដឹងថ្ងៃហើយទៅនឹងបាយថាព្រោះទៅនោះមានតែពេកនេះណាតែនោះទេណាប្រហែលសម័យស្មៃសម័យទៅលេងទៅឡៅសម័យទៅគេថាទៅគេទៅញ៉ាំអីនៅហ្នឹងទៅអាទៅខាងសួនតាអាកូនទៅស្គាល់មែនចាំមានអារម្មណ៍ថាភ្លឺជាងមុនអីដែលថាខ្ញុំមានដាក់ស្មៅទៅប្រចាំខ្ញុំរំលឹកចឹងអឺកាមេរ៉ាហ្នឹងល្ងាចមកវិញនេះពេលល្ងាចទៀតតែក្រាក់ទៅម៉ោង4ម៉ោង5មកអូនជាស្រាប់មកលេងបណ្ឌិតចឹងមកយល់មកតាស្ដៅនេះច្រើនណាកតាវីដេអូនេះយើងសូមបញ្ចប់ប៉ុណ្្នឹងបន្តិចតើដើម្បីជប់ដើម្បីបញ្ចប់ជប់ចៅឧទ្ធម្ម